នាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានហៅទូរស័ព្ទទៅនាយករដ្ឋមន្ត្រីកម្ពុជាថៃឲ្យបន្ធូរបន្ថយភាពតានតឹង។ លោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានតាក់ទងមកកាន់នាយករដ្ឋមន្ត្រីកម្ពុជានិងថៃដើម្បីពិភាក្សានឹងការផ្ទុះអាវុធដែលកើតឡើងនៅតំបន់ព្រំដែននៃប្រទេសទាំងពីរ។ លើបណ្ដាញសង្គម Facebook នៅថ្ងៃពុធទី10ខែធ្នូនេះលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានកោតសរសើរចំពោះភាពបើកចំហនិងឆន្ទៈរបស់មេដឹកនាំទាំងពីរក្នុងការបន្តការចរចាដើម្បីបន្ធូរបន្ថយភាពតានតឹងនិងជៀសវាងការយល់ខុសដែលអាចធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ឡើង។ លោកបន្តថាខណៈដែលពេលមិនទាន់មានដំណោះស្រាយច្បាស់លាស់នៅឡើយកិច្ចខិតខំប្រឹងប្រែងការទូតបន្តបានធានាមិនឲ្យមានឧបវហេតុធ្ងន់ធ្ងរបន្ថែមទៀតកើតឡើងក្នុងកំឡុងពេលម៉ោងដ៏ធ្ងន់ធ្ងរទាំងនេះ។ បើតាមលោកអាន់វ៉ាម៉ាឡេស៊ីនឹងបន្តគាំទ្រសន្ទនាប្រកបដោយសុវត្ថិភាពដំណោះស្រាយដោយផ្អែកលើច្បាប់អន្តរជាតិនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ដើម្បីរក្សាស្ថិរភាពនិងសុវត្ថិភាពនៃតំបន់របស់យើងជាមួយគ្នា។